លូវរិភ្លើងសម្ងាត់មួយខ្សែស្ថាបនាហើយដោយតបជាប់ពីភូមិក្រឹសរបស់លោកពូទីននៅទីក្រុងមូស្គូគឺដើម្បីជមលះលោកពូទីននិងគ្រួសាររបស់លោកបាល់សង្គ្រំមូស្គូរងការវិប្រហាដោយសង្គ្រាបវេយបោកពីសំណាក់អ៊ុយក្រែនឬពីសំណាក់ក្រុមពួកបច្ចម្ប្រទេស ការចប់ខ្សែមួយរបស់សាព័រមីនអ៊ុយក្រែនអ៊ុយក្រែនស្កាប្រដាបានឲ្យដឹងនៅថ្ងៃទី14ខែកុម្ភៈនេះថាផ្លូវរត់ភ្លើងសង្ណាត់មួយខ្សែត្រូវបានស្ថាបនារួចរាល់ហើយហើយត្រូវបានគីប្រតិខិញថាផ្លូវរត់ភ្លើងនេះបានតបភ្ជាប់ពីចំណុចល្បတ်ដាច់ស្រយ៉ាលមួយចូលមកដល់ភូមិក្រឹសរបស់លោកប្លាឌីមៀពូទីននៅទីក្រុងមូស្គូតែម្ដងហើយផ្លូវរត់ភ្លើងដ៏សង្ណាត់នេះត្រូវស្ថាបនាឡើង តាំងពីឆ្នាំ2018ហើយរុចរលហើយមុនសង្គ្រាមថ្លាក់មកដល់ដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ប្រពន្ធលេសាបរមីនអ៊ុយក្រែនស្កាប្រដានេះបានស្រង់សាព័ន្ធមានសិបអង្គិតមួយនៃប្រតិទិសរុស្ស៊ីមកចុបខ្សែថាភូមិគ្រឹះរបស់លោកពូទីនគឺនៅទីក្រុងវូស្គូត្រូវបានគេស្ថាបនាផ្លូវដែកមួយខ្សែ តមកដល់ភូមិគ្រឹះរបស់លោកផ្ទាល់តែម្ដងដែលមើលទៅចម្ងាយ400មេត្របំណះគឺផ្លូវដីនោះដល់ភូមិគ្រឹះរបស់លោកពូទីនផ្លូវដីនោះវាអាចទៅដល់ទីក្រុងស៊ូជីដែលនៅឯជនបតនេះប្រទេសរុស្ស៊ីប៉ុន្តែទីក្រុងស៊ូជីនេះជាទីក្រុងដ៏ធំមួយផងដែររបស់រុស្ស៊ីតែវាឆ្ងាយពីទីក្រុងមូស្គូរាប់រយពាន់គីឡូម៉ែត្រឯណោះផ្លូវដីនេះត្រូវស្ថាបនាឡើងដោយក្រុមហ៊ុនឯកជនមួយ បន្ទាយគឺការកត់ត្រូវផ្ទាល់ដោយអតីតប្រធានាធិបតីរុស្ស៊ីគឺលោកដីមិត្រីមិតវិនឌីវផ្លូវដែកដែលគេគិតថាវាជាមជ្ឈបាយនៃការចលេះគ្រោះសាររបស់លោកពូទីនយ៉ាងលឿនមុតផុតចេញពីក្រុងមូស្គូគឺនៅពេលណាដែលសង្គ្រាមធ្លាក់ ដល់ទីក្រុងមូស្គូនោះបច្ចុប្បន្ននេះលោកពូទីនបើលោកត្រូវចេញដឹកនាំពីមូស្គូទៅជួនរបស់លោកមិនប្រឫទ្ធជននោះទីភ ieck ច្រឹងលោកត្រូវធ្វើដឹកនាំដោយរដ្ឋាភិបាលដែលមានភាពទំនើបនិងដៃក្រាក់មួយមិនងាយបាញ់ទំលុះនោះទីយ៉ាងណាក៏ដែរលោកពូទីនបញ្ជាឲ្យស្ថាប័នផ្លូវដៃដល់សម្ងាត់មួយខ្សែនេះវិញមើលទៅលោកពូទីននឹងទីប្រកាសរបស់លោកប៉ាត់ណាតា ស in ិន <s> ក <Gablarksi> ្រ no ៀមជាពមរុទីដៃរុស៊ីត្រូវវិប្រហាទៅលើប្រទេសណាមួយរួមវិញរុស៊ីនោះទោះដូចជាប្រទេសអ៊ុយក្រែនជាដាប់នេះអ្នកសិក្ខាកានឹងអ្នកជំនាញមកគិញថាផ្លូវដៃតសម្ងាត់នេះដែលតបជាប់ពីទីក្រុងសូជីមកដល់ទីក្រុងមូស្គូហើយនៅសល់តែ400ម៉ែត្រប៉ុណ្ណោះវាដល់ភូមិគ្រឹះរបស់លោកពូទីនោះ វាពិតណាស់ដើម្បីជួយរំដោះគ្រួសារលោកពូទីននិងលោកពូទីនផ្ទាល់បាលករណីសង្គ្រាមនៅទីក្រុងមូស្គូផ្ទុះឡើងឬក៏មានអំពើរបប្រហារណាមួយផ្ទុះឡើងនៅក្នុងក្រុងមូស្គូការពិតលោកពូទីនរងការធ្វើឃាតនិងធ្វើរបប្រហារតាមលក្ខពីអំណាចនោះចាប់តាំងពីលោកឡើងកាន់អំណាចឆ្នាំ2000មកនោះគឺមកដល់ពេលនេះមិនតិចជាង13ដងនោះទីប៉ុន្តែរកការប៉ុនប៉ង ទួររ៉ាប្រាឬប៉ុនប៉ងធ្វើខិតលោកសតតែប្រាជីទាំងអស់នៅស្ថានភាពនៃសង្គ្រាមលោកបញ្ជាឲ្យលោកតបរុស្ស៊ី25ម៉ឺនអ្នកចូលលោកលុយអ៊ុយក្រែននោះគឺលោកពូទីនបានពង្រឹងអង្គរៈរបស់លោកដោយបន្ថែមអង្គរៈផ្ទាល់ខ្លួននិងសាពាវិឌ្ឍកាន់តែទំនើបទៅឲ្យអង្គរៈរបស់លោកទីបំផុតលោកសម្រាប់បង្កើតអង្គរៈពិសេសផ្ទាល់ខ្លួនរបស់លោកជាជាងលោកពឹងពាក់ លើអង្គរៈឆ្មាំជាតិរបស់រុស្ស៊ីនៅក្នុងអំឡុងនៃសង្គ្រាមគឺ6ខែដំបូងបារះខ្លាំងនៅវិមានក្រឹមឡាំងរុស្ស៊ីតែងតែត្រូវបានកេរិកម្មកថាលោកប្រជាមុខមកនឹងការផ្តួលរំលំអំណាចដើកក្រមណាមួយមិនសប្បាយចិត្តការដែលលោកលើកតបលុកលុយអ៊ុយក្រែនហើយមិនបានធ្វើឲ្យអ៊ុយក្រែនចាញ់សង្គ្រាមនោះនៅពេលនោះមានការលេចឮថា រុស្ស៊ីប្រហែលនឹងកាត់មានទៀតផងហើយក៏មានបរិមានថាលោកពូទីនត្រូវបានបញ្ជូនទៅកាន់មន្តីពេទ្យដោយសារទៅអាករជំងឺរបស់លោកធឺតទុបគឺជំងឺមារីកនិងជំងឺប៉ាគីសង់ហើយលោក នៅពេលដែលលោកថាត់ក្នុងមន្តីពេតនោះក៏មានបរមីនលេចឫថាក្រមមកខាងនៅវិមានក្រំឡាំងកំពុងតែរៀបចំផ្ដួលលោកមិនអោយលោកកាន់អំណាចដឹកនាំសិនក្រមប្រយុទ្ធនៅលើសមរភូមិទីតនោះទីតែដំណាក់ការចុងក្រោយនេះស្រាប់តែលេចឫថាគីរកឃើញផ្លូវដៃសម្ងាត់តភ្ជាប់ពីភូមិគ្រឹះរបស់លោកនៅទីក្រុងវូស្គូទៅកាន់ជំនលបတ်ដែលផ្លូវដៃសម្ងាត់នេះគ្មានអនុញ្ញាតអោយអ្នកណាប្រើប្រាស់បានទី ក្រៅពីក្រូសារបស់លោកហើយផ្លូវដែកសម្ងាត់នេះត្រូវបានភ្ជាប់កាមយ៉ាងរឹងមាំទៀតផងផ្លូវដែកនេះនៅសល់ទៅ400ម៉ែត្រប្រហែលគឺមកដល់ភូមិក្រឹសរបស់លោកនៅទីក្រុងមូស្គូដែលអ្នកជំនាញថាផ្លូវដែកនេះហើយដំណងត្រូវចំលេះក្រូសាលោកនិងរត់លោផ្ដាល់ចេញពីមូស្គូជាបន្តបើស្ថានភាពអាសន្ននៃសង្គ្រាមកាត់មកដល់គេពំដែងថាលោកពូទីន មានផែនការចុះចេញពីអំណាចនៅពេលណានោះទីប៉ុន្តែប្រទេសរុស្ស៊ីនឹងឆ្លងកាត់ការបោះឆ្នោតជាថ្មីម្ដងទៀតនៅឆ្នាំ2024អ្វីដែលរុស្ស៊ីគឺលោកពូទីនមិនអាចឈ្នះសង្គ្រាមក្នុងសង្គ្រាមលោកលួយអ៊ុយក្រែនបាននោះគឺរូបលោកផ្ទាល់ទំនោរនឹងត្រូវគឺគិតថាតើលោកអាចឈរតំណែងបេក្ខជនប្រធានាធិបតីស័កសមដែរឬយ៉ាងណាបើលោកដឹកនាំ តបធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនมันបានសម្ដែងតាមផែនការរបស់លោកនោះអ្វីៗវាកំពុងថិតនៅលើភាពមិនទិលសង្ស័យតែប៉ុណ្ណោះបិទឬមិនបិទក៏វាកំពុងតែរងចាំពេលវេលាមកដល់តែប៉ុណ្ណោះពេលវេលាដែលមកដល់គឺថាតើសង្គ្រាមនឹងបន្តបញ្ចប់ដោយរុស្ស៊ីឈ្នះសង្គ្រាមឬក៏រុស្ស៊ីចាញ់សង្គ្រាមមកតិភាក្រត់របស់អ្នកវិភាគជំនាញធំៗ ໃນពួកបច្ចុប្បន្ននេះមើលឃើញថាមកដល់ពេលនេះសង្គ្រាមកើតនៅមាត់ទ្វាររបស់លោកពូទីនហើយលោកពូទីនជាអ្នកបង្កើតភ្នក់ភ្លើងសង្គ្រាមនេះបែកជាតិມັນអាចឈ្នះសង្គ្រាមផងនោះគឺມັນអាចមានព្រៀបក្នុងសង្គ្រាមផងនោះតើមានឱកាសណាដែលលោកពូទីននិងទ័ពរបស់រុស្ស៊ីមានព្រៀបនៅលើសមត្ថភាពអ៊ុយក្រែនបាននោះគឺរុស្ស៊ីព្យាយាមពង្រីកទ័ពចំនួនទ័ពដល់ទៅកន្លះលាននាក់ ដើម្បីវាលុកចូលទៅទឹកដីអ៊ុយក្រែននៅពេលនេះក៏ដោយនោះគេនឹងចាំបានថានៅពេលនេះក៏តៃសង្គ្រាមនៅភៀកខាងកៅប្រតិតេមានព្រំដែនជាប់ផ្ទាល់នឹងរុស្ស៊ីគឺរុស្ស៊ីมันឃើញយកជិះជំញាក់បានផងនោះតើ ឯណាទៅដែលលោកពូទីនត្រូវពង្រីកសង្គ្រាមពះពេញប្រទេសអ៊ុយក្រែនបាត់នោះអ្វីដែលធ្វើឲ្យរុស្ស៊ីពិបាកឆ្នះសង្គ្រាមនោះហើយបែកជាបាត់បង់ទឹកដីដែលខ្លួនវាយកបានទៅវិញនោះគឺដោយសារតែរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ទទួលបានចំនួនសពអាវុធធនធនច្រើនពីពួកប្រជាប្រតិទិសសពអាវុធទៅនោះហើយតែនាំឲ្យអ៊ុយក្រែនមានព្រៀបក្នុងសង្គ្រាម ជាបុគ្គលនឹងរុស្ស៊ីអ្វីដែលរុស្ស៊ីចេះតែចាញ់ប្រៀបនោះដំណងការស្លាប់កងទ័ពរុស្ស៊ីច្រើនពីមកដល់ពេលនេះត្រូវបានរៀបកម្មថារុស្ស៊ីស្លាប់ទពចិត140000អ្នកឯណោះចំនួនទពរបស់រុស្ស៊ីស្លាប់យ៉ាងសម្បើមនេះគឺបើប្រៀបធៀបនឹងសម័យសាធារភាពសូវៀតលើកទពលោកលួយប្រទេសអាហ្គានីស្ថានកាលពីទសវត្ស1980ក្នុងសង្គ្រាម10ឆ្នាំនោះគឺទពសាធារភាពសូវៀតស្លាប់តែ25000អ្នកប៉ុណ្ណោះហើយទីបំផុត សាភៀបសូវៀតដកចេញពីអាហ្គានីស្ថានมันអាចឈ្នះសង្គ្រាមលើទឹកដីអាហ្គានីស្ថានបានឡើយឥឡូវនេះมันដល់មួយឆ្នាំផងតបរុស្ស៊ីស្លាប់ដល់ជិត140000អ្នកទៅហើយនោះហើយសាភៀបវត្តរបស់រុស្ស៊ីបើទោះជាទំនើបជាងសម័យសាភៀបសូវៀតក៏มันមិនតែសាភៀបវត្តរបស់រុស្ស៊ីទំនើបតែឯងនោះទីគឺសាភៀបវត្តរបស់ពលប្រជាប្រតិះក៏ទំនើប ពាន់ដែរដូចនេះរុស្ស៊ីបាត់បង់សពាវិវត្តយ៉ាងសម្បើមជាពិសេសគឺសពាវិវត្តត្រង់តពថ្មជើងរថក្រោះបាត់បង់ដល់ទៅជាង3300គ្រឿងតៅនោះរថពាសដៃ7000គ្រឿងតៅប្រព័ន្ធកម្ពឹងធំ73000គ្រឿងតៅរថកែតបាត់បង់រាប់ពាន់គ្រឿងតៅនេះគ្មានអ្វីក្រៅពីគេមើលឃើញថាកំឡុងតតថ្មជើងរបស់រុស្ស៊ីកំពុងតែ ជុកសៅហើយសមារតីប្រយុទ្ធរបស់តបរុស្ស៊ីមិនអាចព្រៀបធៀបជាមួយនឹងកងតបអ៊ុយក្រែនជាជនរងគ្រោះនៃសង្គ្រាមនេះទីគេថាតបមកខាងកាន់អាវុធដ៏៣ពង្រីកទឹកដីប៉ុន្តែក៏កាន់អាវុធដ៏អំណាចរបស់បាររ៉ាក់ដឹកការម្នាក់នេះផងដែរ